នៅក្នុងការសម្ដែងធម្មចក្រកัปវត្តនសូត្រនេះអាត្មាសូមច្បិចថាយើងរំលឹកដល់កាលដែលព្រះអង្គទ្រង់សម្ដែងធម៌ដំបូងហ្នឹងយើងដឹងហើយថាធម៌ហ្នឹងមានឈ្មោះថាធម្មចក្រកัปវត្តនសូត្របើយើងប្រែឲ្យមាននៃស្ដាប់បានហ្នឹងថាវិថីជីវិតវិថីជីវិតហ្នឹងហើយឬក៏ការរស់នៅតាមបែបពុទ្ធសាសនាហ្នឹងហើយពីព្រោះអីពីព្រោះនៅក្នុងធម្មចក្រកัปវត្តនសូត្រហ្នឹងមាននៃជ្រាវជ្រៅណាស់ញាតិញោមហ្នឹងហើយពុទ្ធបរិស័ទយើងបើបានស្ដាប់ហើយគឺថាជ្រះថ្លាជ្រះថ្លាពីព្រោះអីពីព្រោះព្រះអង្គសម្ដែងអំពីផ្លូវជីវិតផ្លូវប្រតិបត្តិចឹងថ្មសូមរំលឹកមានចំណុច3ទី1បើយើងជាពុទ្ធបរិស័ទមិនត្រូវរស់នៅក្នុងវិថីជីវិតឈ្មោះអន្តធរណែអន្តធរនោះប្រែមកថាធោជ្រុលនិយមពីព្រោះនៅក្នុងធម្មចក្រកัปវត្តនសូត្រឃ្លាដើមហ្នឹងគឺព្រះអង្គសម្ដែងជាមជ្ឈមបដិបទាហើយមជ្ឈមបដិបទានឹងប្រែថាផ្លូវកណ្ដាលហើយធម្មតាតើកាលណាមានផ្លូវកណ្ដាលមានផ្លូវអមពីហើយហើយផ្លូវអមពីនឹងឯងដែលភាសាបាលីហៅថាអន្តធរដែលយើងប្រើឲ្យងាយស្ដាប់ថាធោជ្រុលនិយមស្អីទៅធោជ្រុលនិយមបងគឺមានពីរធោជ្រុលនិយមហ្នឹងទី1គឺរស់នៅដែលជ្រមុជជ្រមុលជាមួយនឹងតណ្ហាដែលថាត្រេកត្រអាលរីករាយរហូតដល់គិតថាចំណងដែលប្រកបដោយកាមរាគៈទាំងអស់នេះគឺជាសេចក្តីសុខពិតប្រាកដអាការយល់បែបនេះគឺព្រះអង្គសម្ដែងថាជាផ្លូវអមមួយទៀតការធ្វើឲ្យតឹងតែងជ្រុលដូចថាដើម្បីលះកិលេសតលហាលថ្ងៃអង្គភ្លើងដេកលើបលាដើរលើដីខ្សាច់ដែលក្តៅខ្លាំងខែរងាដេកត្រាំទឹកអីចឹងការដែលធ្វើតបៈធរកំចាត់កិលេសបែបនេះក៏ជ្រុលនិយមដែរព្រះអង្គសម្ដែងថាជាអន្តធរអញ្ចឹងជារួមមកទី1បើជាពុទ្ធបរិស័ទមិនត្រូវរស់ក្នុងវិថីជីវិតឈ្មោះអន្តធរទេអន្តធរហ្នឹងធោជ្រុលជ្រុលនិយមឬជ្រុលពេកហ្នឹងមាន2គឺមិនរស់នៅបែបជ្រមុជរមុលនឹងកាមតណ្ហាពេកនិងមិនរស់នៅបែបតឹងតែងអត់ឃ្លានធ្វើបាបខ្លួនឯងពេកនឹងទី1ទី2បើជាពុទ្ធបរិស័ទត្រូវព្យាយាមរស់នៅតាមវិថីជីវិតមួយដែលព្រះពុទ្ធអង្គធ្លាប់បានដើររួចមកហើយណាឈ្មោះថាមជ្ឈមបដិបទាផ្លូវមធ្យមមជ្ឈមបដិបទានេះយើងប្រែមួយទៀតថាផ្លូវមធ្យមឬក៏ផ្លូវកណ្ដាលឬក៏ផ្លូវលមមណាមធ្យមកណ្ដាលលមមណាទី3ផ្លូវមជ្ឈមបដិបទានេះមានអង្គប្រកបចំនួន8ដែលត្រូវអនុវត្តជាប្រចាំបងអញ្ចឹងយើងស្ដាប់កន្លែងនេះចប់ពធទេសនាតែម្ដងក្នុងនៅក្នុងមជ្ឈមបដិបទាអង្គមគ្គ8ហ្នឹងគឺបែងចែកក្រមសិល
ក្រុមសមាធិនិងក្រុមបញ្ញាអញ្ចឹងអាត្មាសូមនិយាយក្រុមសិលមានអីខ្លះញាតិញោមសម្មាវាចាប្រែថាម៉េចញោមសម្មាវាចាសម្ដីត្រូវសម្មាកម្មន្តៈការងារត្រូវសម្មាអាជីវៈការចិញ្ចឹមជីវិតត្រូវ3ហ្នឹងហ្នឹងឯងការនិយាយត្រូវការធ្វើសកម្មភាពត្រឹមត្រូវការចិញ្ចឹមជីវិតត្រឹមត្រូវ3ហ្នឹងនៅក្នុងក្រមសិលចុះក្រមសមាធិមានអីខ្លះសម្មាវាយាមៈព្យាយាមត្រូវសម្មាសតិរលឹកត្រូវសម្មាសមាធិតំកល់ចិត្តត្រូវ3ហ្នឹងលោកហៅថាក្រមសមាធិដល់ក្រមបញ្ញាមានអីខ្លះសម្មាទិដ្ឋិសម្មាសង្កប្បៈគឺយល់ត្រូវត្រេះរិះត្រូវអញ្ចឹងអង្គមគ្គទាំង8ដែលយើងដឹងទាំងអស់គ្នាគឺសិលសមាធិបញ្ញាបញ្ញានៅក្នុងនឹងឯងចំណុចបន្តការរស់នៅជាមនុស្សតែងជួបប្រទះសេចក្តីទុក្ខនិងបញ្ហាចិនិចមែនទេញាតិញោមញាតិញោមមែនទេកាលណាក៏ព្រះអង្គមែនទេណាគឺមានសេចក្តីទុក្ខចិនិចទោះជារស់តាមផ្លូវណាក៏ដោយពេលជួបសេចក្តីទុក្ខនិងបញ្ហាទាំងឡាយព្រះពុទ្ធអង្គលោកឲ្យពុទ្ធបរិស័ទប្រើវិធីដោះស្រាយទុក្ខនិងបញ្ហាទាំងនោះតាមវិធីរបស់ព្រះពុទ្ធអង្គមានឈ្មោះថាអរិយសច្ច4ណាមានវិធីដោះទុក្ខហ្នឹងអរិយសច្ច4ទី1ទុក្ខអរិយសច្ចទុក្ខអរិយសច្ចនេះមានន័យថាបញ្ហាហ្នឹងហើយទុក្ខសច្ចសេចក្តីពិតនៃសេចក្តីទុក្ខប៉ុន្តែយើងនិយាយស្ដាប់បានគឺបញ្ហាបញ្ហាអញ្ចឹងបញ្ហានេះព្រះសម្មាសម្ពុទ្ធបង្រៀនឲ្យយើងសិក្សាឲ្យច្បាស់អំពីបញ្ហាហ្នឹងហ្នឹងហើយដល់ទី2ទុក្ខសមុទយៈអរិយសច្ចហ្នឹងហើយសេចក្តីទុក្ខបញ្ហាតែងកើតពីហេតុហើយហេតុទាំងអស់ហ្នឹងក៏យើងត្រូវឃើញហើយត្រូវលះអូទី1សេចក្តីទុក្ខហ្នឹងត្រូវកំណត់ដឹងត្រូវសិក្សាដល់ហេតុដែលនាំឲ្យកើតទុក្ខពពុតឲ្យលះហ្មងបើអត់លះហេតុទេអត់អស់ទុក្ខទេហើយប៉ុន្តែយើងអត់ដូចអត់សូវលះហេតុទេចម្រើនហេតុតែទៅអង្គុយយំអូទុកអូយទុកលំបាកអូយលំបាកវាប្រច្រាស់នឹងវិធីដោះដែលព្រះសម្មាសម្ពុទ្ធបង្រៀនមែនឬមែនយ៉ាងនេះឧទាហរណ៍ថាឆាន់ស្ករច្រើនហើយទទួលទានស្ករច្រើនកើតទឹកនោមផ្អែមមែនទេប៉ុន្តែយើងអត់តុបស្កាត់រឿងបរិភោគជាតិផ្អែមទេនឹងអត់ទេអត់តុបស្កាត់ទេហើយទៅអង្គុយកាត់ទុកអូអញទឹកនោមផ្អែមអូអញទឹកនោមផ្អែមកម្រិតធ្ងន់ហ្នឹងណាឃើញទេប្រច្រាស់ណាហើយដល់ចំណុចទី3ទុក្ខនិរោធគមនីបដិបទារិសាច់វិធីដែលអាចរំលត់និងបំបត្តិសេចក្តីទុក្ខនិងបញ្ហាចិនិចនោះគឺមានតែអដ្ឋង្គិកមៈគឺមេអង្គ8ប៉ុណ្ណោះហ្នឹងហើយព្រះអង្គថា
ដើម្បីកំចាត់បងនៅសេចក្តីទុកនេះផ្លូវព្រះនិព្វានគឺអង្គមគ្គ8ដែលយើងហៅមគ្គកសាច់ហ្នឹងតែយើងដល់យើងចម្រើនមគ្គកសាច់ទៅធ្វើឲ្យអស់ទុកហ្នឹងហើយហើយដល់ចុងក្រោយណាចុងក្រោយហ្នឹងគឺណាចុងក្រោយហ្នឹងការរំលត់ទុកណានឹងការបំបត្តិបញ្ហាទាំងឡាយត្រូវអនុវត្តតាមអរិយសច្ចទាំង4ឲ្យបានគ្រប់ជ្រុងជ្រោយតាមរបៀបពិស្ដាររបស់អរិយសច្ចទាំង4និងប្រកបដោយបរិវត្តៈ3និងអាការៈ12អញ្ចឹងជារួមមកវិធីដោះស្រាយនៅសេចក្តីទុក្ខហ្នឹងគឺយើងឃើញហើយទី1សេចក្តីទុក្ខគឺมันអាចពីណាជៀសបានជៀសផុតទេគឺតែមានគ្រប់គ្នាតែព្រះអង្គឲ្យកំណត់ដឹងថានឹងទុកតាមពិតឯព្រោះជីវិតយើងកើតមកគឺទុកគឺបញ្ហាហើយដល់ទី2ព្រះអង្គឲ្យលះហេតុនាំឲ្យកើតទុកនឹងដល់ទី3បើយើងនិយាយតាមលំដាប់លំដោយទី3គឺអីញាតិញោមទី3គឺអីនិរោធអរិយសច្ចគឺព្រះនិព្វានហើយដល់ទី4មគ្គសច្ចគឺអរិយមគ្គអង្គ8ចឹងទេសូមអញ្ញាតញោមប្រុសស្រីទាំងអស់បានសិក្សាថ្ងៃនេះប៉ុណ្ណឹងហើយនឹងបន្តការសិក្សាតទៅទៀតដោយសារឃើញមានការនឿយហត់ហើយខ្ញុំកណ្ដាអាត្មាភិបសូមចូលរួមធម្មទានចូលរួមនៅក្នុងពិធីបុណ្យអាសាឡហបូជាត្រឹមតែប៉ុណ្ណេះហើយថ្ងៃស្អែកជាថ្ងៃចូលចាំព្រះវស្សារបស់ភិក្ខុសង្ឃនៅក្នុងពុទ្ធសាសនាចឹងទេទាំងញាតិញោមនៅកំពង់ចាមទាំងញាតិញោមនៅជុំវិញវត្តអារាមរបស់យើងគឺថាអញ្ជើញមកនឹងដូចមកអបអរសាទរមកចូលរួមលើកទឹកចិត្តឲ្យព្រះសង្ឃគ្រប់ព្រះអង្គលោកគង់នៅជាសុខហើយមានការសិក្សារៀនសូត្រព្រះធម៌មានការប្រតិបត្តិព្រះធម៌ព្រះវិន័យឲ្យបានត្រឹមត្រូវហើយប្រកាសណាគ្រប់ព្រះអង្គក៏ទៅតែតាំងចិត្តបដូរផ្ដាច់នៅក្នុងវស្សានេះនឹងឯងចំណេះដឹងខ្លួនឯងកម្រិតបណ្ណាយើងដឹងខ្លួនឯងហើយយើងត្រូវតែប្រឹងធ្វើម៉េចឲ្យចាស់ជាងឆ្នាំនេះហើយការគិតខូចគិតខិលគិតអាក្រក់មិនល្អគឺថាយើងត្រូវតែលាងសម្អាតដោះខាត់ឲ្យល្អទៅកែទម្លាប់ដូចដេកយូរសឹងច្រើនគឺកែចាប់ផ្ដើមកែក្នុងវស្សានេះហើយការលេះលោះលេងច្រើនអីហ្នឹងក៏យើងត្រូវកែអ្វីណាដែលមិនល្អដែលយើងមិនខិតខំប្រឹងប្រែងសិក្សារៀនសូត្រឆ្នាំកន្លងទៅគឺថាយើងឆ្នាំយើងកែប្រែទៅម៉េចឲ្យអ្វីល្អគ្រប់យ៉ាងហ្នឹងហើយអញ្ចឹងសង្ឃឹមថាប្រកាសណាគ្រប់ព្រះអង្គនឹងប្រឹងប្រែងសិក្សារៀនសូត្រហើយបានជាទីពឹងនៃខ្លួនឯងផងបានជាទីពឹងនៃពុទ្ធបរិស័ទផងបានជាទីពឹងនៃសង្គមជាតិសង្គមព្រះពុទ្ធសាសនារបស់យើងផងសូមអនុមោទនា